បន្ទាប់ពីមានការរិះគន់ច្រើនទីបំផុតម្ចាស់ចំការទំពាំងចាញ់មកសុំទោសជាសាធារណៈរឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមបន្ទាប់ពីបុរសម្នាក់លួចកាច់ទំពាំងរបស់ម្ចាស់គេចំនួន4ម៉ឺនម្ចាស់គេតាមទាន់ថតបង្ហោះឲ្យធ្វើសកម្មភាពត្រាប់ឡើងវិញនិងជេរស្ដីប្រមាថធ្វើឲ្យមានការរិះគន់ពេញបណ្ដាញសង្គមពេលនេះម្ចាស់ចំការដែលមានគណនី Facebook ថាចំការរាជបំពេញលក្ខណៈបានចេញវីដេអូសុំទោសជាសាធារណៈនិងបញ្ចប់រឿងតែត្រឹមនេះមិនមានរករឿងអ្នកណាទីឡើយនៅក្នុងខ្លឹមសារវីដេអូចំនួន2នាទីម្ចាស់ចំការបានរៀបរាប់ថាខ្ញុំខំធ្វើដំណើរពីស្រុកឆ្ងាយដើម្បីមកដាំដំណាំឬសៃផ្អែមនៅទីតាំងនេះគាត់ដាំរយៈពេល5ឆ្នាំហើយប៉ុន្តែមិនទាន់ទទួលបានផលនោះទេពេលដែលទទួលបានផលបែរជាមានគេមកលួចកាច់បែបនេះហើយទំពាំងគាត់ក៏បាត់ជាហូរហែមិនមែននេះជាលើកទី1ឡើយទើបគាត់ពេលដែលចាប់បានផ្ទាល់នឹងភ្នែកគាត់ខឹងសម្បាខ្លាំងដល់ថ្នាក់ថតបង្ហោះបែបនេះគាត់បានបន្តទៀតថាគាត់មិនមែនជាមនុស្សចិត្តអាក្រក់ឡើយបើសិនជាចង់បានទំពាំងសុំគាត់តាមស្រមូលគាត់នឹងឲ្យហើយបើសិនជាចង់យកពូយកទឹកដាំគាត់ក៏មិនចិត្តអាក្រក់ដែរប៉ុន្តែគាត់មិនចូលចិត្តទង្វើលួចនោះឡើយលោកស្រីបានបន្តទៀតថាសកម្មភាពគាត់ចូលមកលួចទំពាំងគឺគាត់បានលុនតាមរបងកាច់របងរបស់គាត់ជាចុងក្រោយគាត់ក៏បានសុំទោសបរោះខាងលើហើយប៉ុន្តែគាត់ក៏សូមសំណូមពរដែរបើសិនចង់បានកុំលួចគាត់អីគឺអាចសុំគាត់បានចានៅពេលនេះម្ចាស់ចំការបានចេញមកបកស្រាយហើយមូលហេតុដែលគាត់ខឹងអ្នកលួចដល់ថ្នាក់នេះដោយសារតែគាត់បានបាត់ទំពាំងជាហូរហែហើយគាត់ខំដាំ5ឆ្នាំហើយមិនទាន់បានផលណាមួយដើម្បីគាត់លក់បានកម្រៃមកវិញឡើយពេលដែលដល់ឆ្នាំបានផលបែរជាត្រូវគេមកលួចហើយគាត់ចាប់បាននឹងភ្នែកបែបនេះទៀតទើបធ្វើឲ្យគាត់មានចិត្តខឹងហើយណាមួយគាត់ថាគាត់មិនមែនជាមនុស្សចិត្តអាក្រក់ឡើយបើសិនជាចង់បានទំពាំងអាចមកសុំគាត់បានគាត់នឹងឲ្យបើសិនជាសុំពូយកទៅដាំគាត់ក៏មិនចិត្តអាក្រក់ដែរចាអរគុណច្រើនប្រិមទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា